ស oh ok ោមគរុមនឹងជម្រៀបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីភញព្រឿនសកសុកលោករិយាទុំលេយរូបចាស់ខ្លួនជាមួយនឹងក្មែងប្រុសម្នាក់ខើញហើយមើលមិនចង់ស្គាល់ជាជាថាប្រិមិត្តពិតជាជ្រាបច្បាស់រួចហើយអំពីរូបសម្រស់របស់អ្នកនាងលោករិយាដែលមានការប្រើប្រាស់360ដឺក្រេបើប្រៀបធៀប កាលពីមុននៅបច្ចុប្បន្ននេះរីឯជីវិតគ្រូសាវិញក្រោយពេលដែលលែងលះស្វាមីវ័យក្មេងរូបសង្ហាអ្នកនាងក៏មានអ្នកស្អំបេះដូងរួចដែរហើយពេលនេះគឺលោកសុនីចំណែកឯថ្មីថ្មីនេះមហាជនពិតជាមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលក្រោយពេលដែលអ្នកនាងលឹបរីយ៉ាបានបង្ហោះរូបភាពរបស់ខ្លួនកាលពីមុន ដែលកំពុងតែអង្គុយបីក្មេងប្រុសម្នាក់ដោយអមជាមួយនឹងពាក្យពេចន៍ថាមលខ្លួនឯងមិនស្គាល់រូបយូពេញហាហាហាក្រោយពីបានឃើញរូបភាពនេះហើយមហាជនជាច្រើនបានបញ្ចេញមតិខុសៗគ្នាហើយអ្វីដែលចាប់រំនោះទម្រង់មុខរបស់អ្នកនាងលោករីយ៉ានៅពេលនេះពិតជាខុសគ្នាខ្លាំងមែនទែនប្រៀបធៀបទៅ ມັນដូចមនុស្សតែមួយនោះទេពិតជាមើលមិនចាំងស្គាល់មែនចាតើព្រៃមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមុខតាមດ້ານព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងថាមរៈសេរីមុនច្រៀងបទ Am Nord The King ឌឺដងឲ្យពីណាម្នាក់ចាថាតើមានន័យបែបណានោះឥឡូវយើងតាមດ້ານព័ត៌មានលំអិតទាំងអស់គ្នា គន្លងមកគេធ្លាប់តែឃើញលោកអាចារ្យធំខ្មែរមួយជីវិតនិងជីដេវីតជាដើមបានច្រៀងផ្លែផ្កាឌៀមดำដាក់គ្នាបែកផ្សេងរហូតធ្វើឲ្យក្រសួងពាក់ពាន់ឈឺក្បាលយ៉ាងខ្លាំងទៀតផងប៉ុន្តែពេលនេះតារាចម្រៀងជួមុខគេនៅហងមេះលោកខេមរៈស្រីមុនបានចេញច្រៀងរ៉េបបែបឌឺដងផ្លែផ្កាតាមរយៈប៉ុន I am not the gang ដែលនិពន្ធដោយលោកខេមរៈភិរុនជាបងប្រុសផ្ទាល់របស់លោក បបចំរៀងមួយបុតនេះត្រូវបានគេនិយមចាក់តាមហាងនឹង B Garden មួយចំនួនដែលអត្ថន័យមួយផ្នែកល្អគឺអប់រំឲ្យមនុស្សទាំងឡាយធ្វើអំពើល្អក្នុងសង្គមប៉ុន្តែបើជាមានអ្នកខ្លះយល់ថាបុតនោះលោកខែមបុនថៃហៅខែមរស្មីមុនហាក់ជារៀងចង់ថាឲ្យពីណាមានអ្នកទៅវិញអ្នកជំនាញសិល្បៈក៏បានលើកឡើងដែរនេះគឺជាលើកទីមួយហើយដែលគេឃើញហងមានផលិតបុតចំរៀងបែបនេះឡើងហើយមិនត្រឹមតែប្លែកទេ ពុនតែវាក៏បានផ្ដល់ការសង្ស័យដល់មនុស្សខ្លះថានៅហងមាសមានការកាច់កុំគ្នាដែរសូមបញ្ជាក់ថាក្រោយតារាជើងចាស់ផលិតកម្មរះស្មីហងមាសលោកប្រៀបស័វណ្ណបានដល់ចਿੰញពីហងមាសចូលទៅក្លាស៊ីជាផ្លូវការកាលពីថ្ងៃទី25ខែ5 2020នោះកាមេរ៉ាស្រីមុនដល់ធ្លាប់តែលេចឮថាតារាទាំងពីរមិនសូវត្រូវគ្នានោះត្រូវបានគេព្យាករថាមានភេរយខ្ពស់ណាស់ក្នុងការឡើងទៅកាន់កម្មកៅអីប្រៀបស័វណ្ណដែលនៅទំនេរ ដោយសារតែគ្រប់គ្នាគិតថាលោកប៊ុនថៃកំពុងត្រូវបានធ្វើកឯងហងមាសលោកអួយធ្វើជាតួឯកនោះតើបធ្វើឲ្យតារាមួយចំនួននៅហងមាសមានភាពជ្រួលច្របល់ហើយស្រាប់តែពេលនេះសេរីមុនក៏បានចេញបទអំណោទឌូកេងតែម្ដងតួជាយ៉ាងណាអ្នកជំនាញសិល្បៈបានប្រเมินទុកថាតារាកូន៣ខារ៉ាសេរីមុនអាចយកតំណែងព្រៀបសវត្តនៅហងមាសបានឬអត់នោះគឺត្រូវការពេលវិលមុខសាធិភាពជាក់ស្ដែងចាប់ពី៦ខែទៅ១ឆ្នាំនោះ អបអរសាទរនឹងត្រូវបានដឹងគ្នាច្បាស់តេតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា